ជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះយុនសាន់ជាប្រធានផ្នែកលក់ត្រាក់ទ័រចនឌីប្រចាំនៅខេត្តកោះកុងថ្ងៃនេះខ្ញុំសូមបង្ហាញនៅម៉ូដែលត្រាក់ទ័រចនឌីប្រាំម៉ូដែលបន្តពុកម៉ែបងប្អូនជាប្រមានដើម្បីងាយស្រួលស្គាល់និងចងចាំនៃប្រភេទម៉ូដែលចនឌីនីមួយៗដូចនេះកុំឲ្យខាតពេលយូរសូមទស្សនាទាំងអស់គ្នាម៉ូដែលទី1ម៉ូដែល 3E ដែលមានប្រភេទ 5 ហើយសັບ41កម្លាំង 40សេះប្រភេទ 50 43កម្លាំង 40សេះនិងប្រភេទ 50 ដីកម្លាំង 50សេះសូមបញ្ជាក់ផងដែរថាម៉ូដែល 5D នេះគឺពងមុខរបស់វាពងត្រង់ម៉ូដែលទី4ម៉ូដែល 6B ដែលមានប្រភេទ 60-93កម្លាំង 90សេះនិងម៉ូដែលចុងក្រោយម៉ូដែលទី5ម៉ូដែល 6M ដែលមានប្រភេទ 61-95កម្លាំង 100សេះសូមបញ្ជាក់ផងដែរថានៅប្រទេសកម្ពុជាយើងមានតែម៉ូដែល 5E ទេដែលទទួលបានការគ្រប់គ្រងខ្លាំងពីអតិថិជនព្រោះសាកសមជាមួយនឹងស្ថានដីក៏ដ